សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះយើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានលើកយកនៅជាសាច់រឿងដែលតាក់ទងទៅនឹងការប្រកួតបាល់ទាត់គោព្រៃកម្ពុជាដែលហោះហើរទៅប្រកួតជាមួយនឹងប្រទេសរ៉ង់គឺជាស្ដេចបាល់ទាត់អាស៊ីអញ្ចឹងយើងដឹងហើយថាល្ងាចមិញប្រជាជនកម្ពុជាមានទុកខ្លាំងមែនទែនសម្រាប់ការប្រកួតតទល់ជាមួយនឹងអេរ៉ង់គឺយើងចាញ់14គ្រាប់ទល់នឹង0គឺឃើញថាកម្ពុជារបស់យើងគឺប្រវត្តិសាស្ត្រហើយដែលចាញ់គោព្រៃកម្ពុជាចាញ់ច្រើននៅត្រាក់នេះគឺប្រវត្តិសាស្ត្រហើយយើងធ្លាប់តែចាញ់10-0ណាតែលទ្ធផលថ្ងៃនេះគឺ14ទល់នឹង0ហើយល្ងាចមិញនិយាយតាមត្រង់ចុះលេងបាល់បដើពេលដែលមើលអ្នកចាំទីកម្ពុជាគឺខ្ញុំស្ទើរតែស្រក់ទឹកភ្នែកទៅហើយសង្គ្រោះបាល់បានមិនក្រោមពី20គ្រាប់ជាងទេល្ងាចមិញហើយដៃនឹងមកថាចាប់ការប្រកួតគឺ2ខែមិនទាន់បាត់ឈ្មោះផងបាល់ដែលខ្ញុំចាប់អារម្មណ៍បំផុតគឺការទាត់ចម្ងាយប្រហែល30ម៉ែត្របាល់ដ៏ស្រួចហើយគាត់អាចទះបាល់ឡើងទៅលើបាននឹងគឺល្អហើយប៉ុណ្ណឹងការចាត់ទុកថាកម្ពុជាល្អហើយហើយខ្ញុំអាណិតមែនតើគឺអាណិតលោកកៃសកីហុងដានិងហ្វីលិចអាម៉ាស់គឺខ្ញុំអាណិតយកតែមែនតើគឺគាត់ឈរស្ទើរតែស្រក់ទឹកភ្នែកសម្រាប់ការប្រកួតល្ងាចមិញហើយមានពុកម៉ែបងប្អូនមួយចំនួនដែលមិនយល់មិនដឹងពីបាល់ទាត់ច្បាស់គាត់បែរជាចង់ឲ្យដូរគ្រូបង្វឹកកម្ពុជាទៅទៀតទៅរើឯណាទៀតលោកពុកម៉ែបងប្អូនណាមកបង្វឹកកម្ពុជាអត់គិតកម្រៃហើយបណ្ដុះបណ្ដាលកីឡាករកម្ពុជាលេងល្អបានឈ្នះថៃឈ្នះវៀតណាមយើងទៅរើឯណាហើយតម្រងលេងនេះគឺអត់មានប្រើតម្រងការពារទេគឺបុកទៅបុកមកហ៊ានស៊ីហ៊ានសងតម្រងបែបហ្នឹងហើយដែលកម្ពុជាចង់លេងហើយគាត់ចង់ឲ្យកម្ពុជាយើងហ្នឹងអភិវឌ្ឍទៅមុខកុំនៅឈរត្រឹមកម្រិតហ្នឹងអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅស្ដាប់សម្ដីរបស់លោកកៃសកីហុងដាក្រោយបញ្ចប់ការប្រកួតជាមួយនឹងអ៊ីរ៉ង់ហើយគាត់បាននិយាយពាក្យសម្ដីដ៏មានន័យជ្រាលជ្រៅសម្រាប់គោព្រៃកម្ពុជាទាំងអស់គ្នាដូចតទៅyou
យើងមានអារម្មណ៍ថាភាពខុសគ្នាខ្លាំងមែនបំផុតរវាងយើងហើយនឹងអ៊ីរ៉ង់សុំតែកម្ពុជានេះអ៊ីរ៉ង់ទេសម្រាប់យើងការខុសគ្នាពីជាតិនេះ is different ជាតិនេះនិយាយពីខុសគ្នាបំផុតជាតិនេះcontrol
ូវទីតាំងមួយដែលត្រឹមត្រូវ So what should we បាទគួរធ្វើយ៉ាងម៉េច We shouldn't give up តើយើងនិយាយទៅយើងមិនគួរបោះបង់ For you and for your future សម្រាប់យើងហើយនិងអនាគត National future ហើយសម្រាប់ជាមួយជាតិកម្ពុជាអនាគតរបស់យើងហ្នឹងបាទយើងអនាគតបន្តរបស់យើង Today's game is very good to know where we are ការប្រកួតថ្ងៃនេះជាការប្រកួតដែលល្អមួយសម្រាប់យើងដើម្បីឲ្យយើងដឹងថាតើយើងនៅកន្លែងណា If I chose tactics to kick the long ball បើសិនបើគាត់ជ្រើសរើសយក tactics កលបិចយើងលេងបាល់ឆ្ងាយ long ball Maybe today 4-0 or 5-0 បើឯងជាយើងចាញ់ចឹងហើយចាញ់ទៅ4 ឬ 5-0 We are the root because I can tell you គាត់អាចប្រាប់យើង kick the ball គាត់អាចទាត់បាល់ហើយ Don't come តែបាយរត់ទេ Don't get tired បាយហត់ទេ When they come ពេលដែលមក Just fight បើបាត់អត់ទៅជាញ៉ាំគេមក Don't spend your energy for attack បាយចំណាយកម្លាំងសម្រាប់ប្រយុទ្ធទេ Maybe we can say right 4-0 or 5-0បាយយើងអាចកាត់បន្ថយសល់ទៅចាញ់គេ4-5-0 Why 4-0អាចនេះបាន4-0 Because you spend your energy for attacking ពីព្រោះឯងយើងប្រើថាមពលដើម្បីទៅប្រយុទ្ធដូចគ្នា When we pass when we make mistake ពេលដែលយើងបង្កើតកំហុសពេលយើងប៉ះនឹងកំហុស We are tired យើងហត់ They have a space behind us គេមានតំបន់ទលានក្រោយខ្នងយើង And they like counter ហើយគេចូលចិត្តលេង counter តា That's their strength នេះជាចំណុចខ្លាំងរបស់គេ So ចុះណា We lost 40 goals យើងហើយយើងបានចាញ់ហត់ដល់Don't be self-destructive គុំចោលយល់ច្រឡំគុំយល់ច្រឡំ We can choose We can say like 4-0 យើងអាចជ្រើសរើសបានយកចាញ់ទៅ4-0 5-0បានមិនអត់មានជម្រើស Like last qualified ដោយអាការយើងលេងជម្រុះលើមុនយើងយើងចាំមុនណាយើងលេងវាមិនអត់ But that's nothing ប៉ុន្តែសម្រាប់នឹងគឺគ្មានអីទេហោះ It doesn't make your future គឺមិនមែនបង្កើតឲ្យពួកយើងមានអាការអនាគតល្អនោះទេអា We lost 4-0 This is good សម្រាប់ To know where we are យើងចាញ់4-0នេះធ្វើឲ្យយើងដឹងថាវាជាចំណុចដែលល្អដែលយើងដឹងថាតើយើងនៅកន្លែងណា We knew today how to make mistake when we pray យើងបានដឹងយើងថាយើងបានដឹងថាតើយើងបានបង្កើតកំហុសរបៀបមិន For so I know you got a little confidence some parts ហើយគាត់បានដឹងថាប្រហែលជាពួកយើងមានទំនុកចិត្តខ្លះដែរ Some situation ថារបៀបខ្លះយើងមានទំនុកចិត្តដែរ Because I saw it គាត់បានមើលឃើញយើងកន្លែងថាយើងមានទំនុកចិត្តលេ But មិនថា Football need to play for 90 minutes ប៉ុន្តែប្រកាសថាបាល់តោះយើងត្រូវលេង90នាទី I told you before គាត់បាននិយាយមុនហើយ That's why be professional អ្នកហើយដែលនឹងមូលហេតុហើយបានយើងត្រូវតែជាមនុស្សអាជីពជាកីឡាករអាជីពមានន័យថាយ៉ាងម៉េចហ៊ីរ៉ូពីកាដាយហ៊ីរ៉ូធំជាងយើង Stronger than ខ្លាំងជាងយើង And they are playing stronger league than Cambodia League ហើយពួកគេលេងក្នុងលីកដែលខ្លាំងជាងយើង How can you cruise to them តើយើងអាចទៅដល់កម្រិតគេឬមិនគឺជាអាជីពយើងត្រូវធ្វើខ្លួនជាអាជីព You guys bring your Cambodia team ពួកយើងលេងនៅក្នុងបាល់ទាត់លីករបស់កម្ពុជា You can't change that immediately យើងអាចផ្លាស់ប្ដូរភ្លាមៗបានទេហើយ You have to keep bring Cambodia យើងត្រូវតែរក្សាការលេងរបស់យើងនៅកម្ពុជាណា That's the change មានអាចយើងអត់បានយកយកអាចអនាគតយើងអាចផ្លាស់ប្ដូរទៅលេងទៅក្រៅលេងទៅ Especially next year ពីបែបខាងមុខវិញ So you can change today about your mind យើងអាចផ្លាស់ប្ដូរគំនិតរបស់យើងនៅថ្ងៃនេះយើងរស់ពី Maybe I always told you គាត់តែប្រាប់យើង You need to run more យើងត្រូវការរត់ច្រើនទៀតណា How can you run more តើយើងត្រូវធ្វើម៉េចដើម្បីយើងអាចរត់បានច្រើនទៀតណាគឺយើងត្រូវចេះជាមនុស្សអាជីពeat train hard ហាត់ខ្លាំង eat well ញ៉ាំឲ្យល្អ sleeping well ហើយការកុំឲ្យល្អ that's បើយើង move ត្រូវតែធ្វើឲ្យល្អចឹងទៅចុះខ្លាំងទៀត no one help you dream គ្មានណាអាចជួយក្រៃរបស់យើងបានទេ only you can help yourself មានតែខ្លួនយើងឯងដែលអាចជួយយើងបាន that's what it is វាមិនមានជួយ it doesn't change only for one month វាមិនអាចផ្លាស់ប្ដូរត្រឹមតែមួយខែទេ One year. What's your name? 2 years. What's your name? 3 years. What's your name? And a little bit.
មានថាយើងត្រូវការអភិវឌ្ឍខ្លួនម្ដងទីម្ដងវិញម្ដងទីម្ដងទីអត់ទេចាំខោណា I enjoy some parts today when you pray when you got out get out of the oppression យ៉ាងហោណាថ្ងៃនេះគាត់រីករាយនឹងការមើលការលេងរបស់យើងមួយចំនួនដែរយ៉ាងខ្លះដែរដោយសារពេលខ្លះយើងអាចដោះខ្លួនចេញពីការប្រេះរបស់គេDon't think about the physical. Kong kut ampil kai sam bitia. You have to run. Ye trou tae rop as a ball. Hai chang ban bal som chang ban bal ban oi chrang. The right decision make. Hai bang kaot aka samachit oi trom trou ban chrang. Escape from big people. Rop dos khluon chen pi kang pa tuk chmuoy mneu da thom.ក្រោយពីទស្សនានឹងសំដាប់សម្ដីរបស់លោកកៃសកីហុងដានិង Felix Damas ឃើញថាគាត់និយាយមកគឺត្រឹមត្រូវហើយសម្រាប់គូប្រេកម្ពុជាគឺទី1គឺយើងមិនសង្កត់ធ្ងន់ទៅលើកាយសម្បទាទេគឺសង្កត់ធ្ងន់ទៅលើកីឡាករអាជីពតែយើងជាកីឡាករអាជីពពិតប្រាកដទេគាត់ស៊ូអញ្ចឹងណាគឺគាត់សង្កត់ធ្ងន់ថាតើកីឡាករកម្ពុជាយើងគឺជាកីឡាករអាជីពពិតប្រាកដដែរឬទេសំខាន់បំផុតគឺយើងនឹងខ្លួនឯងថាតើយើងមានកម្រិត
ត្រង់ណាដែលមូលហេតុអីបានជាយើងនឹងលេងបាល់បាល់នៅអញ្ជើញយើងហើយគេបញ្ចប់បាល់ពីយើងបានគឺគាត់និយាយបែបហ្នឹងហើយពាក្យសម្ដីគាត់ទាំងអស់គឺសុទ្ធសឹងតែជាពាក្យសម្ដីដាស់តឿនឲ្យកីឡាករប្រឹងប្រែងបន្តទៀតណាហ្នឹងហើយប្រាកដមែនទែនសម្រាប់ឬមួយនេះគឺកម្ពុជាចាញ់14ទល់នឹង0ហើយលេងវិញដេកស្ទើរតាមមិនលក់ហើយមានពុកម៉ែបងប្អូនចូលរួមខមមិនច្រើនមែនទែនសម្រាប់ការប្រកួតលងេកមិញអញ្ចឹងតតតទៅនឹងសាច់រឿងទាំងអស់ក៏សូមបញ្ចប់ហើយចូលរួមខមមិនលើកទឹកចិត្តដល់កៃសកីហុងដានិងហ្វីលីកដាម៉ាស់ផងជាចុងក្រោយប្រដាល់គេអេកឬក៏គុនខ្មែរប្រដាល់សូមអនកាយគ្រប់និងជម្រាបលាបាទសិល្បៈសិល្បៈគុនខ្មែរគឺគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង